គួរឲ្យសោកស្ដាយដំរីលាក់គីដែលល្បីខ្ទោខ្ទាតាមបណ្ដាញសង្គមនិងសារព័ត៌មានជាតិនិងអន្តរជាតិមួយរយៈចុងក្រោយនេះបាត់បង់ជីវិតហើយនៅរសៀលថ្ងៃទី24ខែសីហាឆ្នាំ2025នេះបន្ទាប់ពីធ្លាក់ខ្លួនឈឺភ្លាមកាលពីថ្ងៃសុក្រក្នុងនោះឪពុករបស់គេគឺលោកត្រីស៊ីថេងក៏បានមើលថែយ៉ាងដិតដល់ដែរប៉ុន្តែអ្វីៗមិនអាចជួយបានទេបាទជំរាបសួរបងប្អូនដែលគាំទ្រ Channel YouTube របស់ខ្ញុំបងប្អូនអាចតាមដានលើ TikTok CT Sport 3និង Page Fan of New បងប្អូនទាំងអស់គ្នានៅថ្ងៃអាទិត្យទី24ខែសីហាឆ្នាំ2025នេះរដ្ឋបាលព្រៃឈើនៃក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទបានឲ្យដឹងថាដំរីញីជាទីស្រឡាញ់ឈ្មោះ Lucky បានបាត់បង់ជីវិតនៅព្រឹកថ្ងៃអាទិត្យទី24សីហានេះតែម្ដងបន្ទាប់ពីធ្លាក់ខ្លួនឈឺភ្លាមកាលពីថ្ងៃសុក្រខ្ញុំដកស្រង់ព័ត៌មាននេះចេញពីកម្ពុជាថ្មី Daily ក្រុមពេទ្យសត្វបានផ្ដល់ការព្យាបាលយ៉ាងយកចិត្តទុកដាក់បំផុតប៉ុន្តែទោះបីជាប្រឹងប្រែងព្យាយាមអស់ពីសមត្ថភាពក៏ដោយក៏នៅតែមិនអាចជួយសង្គ្រោះជីវិតដំរីលាក់គីបានដែរបាទលោកត្រីស៊ីថេងដែលជាម៉ដំរីរបស់លាក់គីហើយត្រូវបានគេស្គាល់ថាជាឪពុករបស់លាក់គីផងនោះក៏បានបន្តបាទជួយថែទាំលាក់គីទោះបីជាលោកចាក់ចេញពីអង្គការ Wildlife Alliance ហើយក៏មានវត្តមាននៅជាប់លាប់ជាមួយនឹងលាក់គីនៅពេលដែលលាក់គីមានអាការៈបាទឈឺធ្ងន់រដ្ឋបាលព្រៃឈើបានថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅចំពោះការលះបង់របស់ក្រុមអ្នកថែទាំពេទ្យសត្វនិងបុគ្គលិកទាំងអស់នៅមជ្ឈមណ្ឌលភ្នំតាម៉ៅជាពិសេសលោកត្រីស៊ីថេងដែលបានប្រៀបដូចជាឪពុកនិងផ្ដល់ក្តីស្រឡាញ់នឹងការថែទាំលាក់គីប្រកបដោយវិជ្ជាជីវៈយ៉ាងខ្ជាប់ខ្ជួនពេញមួយជីវិតរបស់លាក់គីបាទរដ្ឋបាលព្រៃឈើបានបញ្ជាក់ថាយើងខ្ញុំទាំងអស់គ្នាក៏សូមចូលរួមរំលែកទុក្ខយ៉ាងក្រៀមក្រំជាមួយនឹងក្រុមម៉ដំរីព្រមទាំងបងប្អូនប្រជាពលរដ្ឋនិងអ្នកស្រឡាញ់ដំរីលាក់គីទាំងអស់ចំពោះការបាត់បង់ដំរីដែលជានិមិត្តរូបដ៏សំខាន់មួយនៃមជ្ឈមណ្ឌលសង្គ្រោះបាទសត្វព្រៃភ្នំតាម៉ៅសម្រាប់រយៈពេលជាង26ឆ្នាំនៃការចិញ្ចឹមបីបាច់ថែរក្សានៅក្នុងមជ្ឈមណ្ឌលបាទសង្គ្រោះសត្វព្រៃភ្នំតាម៉ៅដំរីលាក់គីបានវិវត្តពីកូនដំរីតូចមួយជានិមិត្តរូបនៃភាពអង់អាចភាពទន់ភ្លន់និងបានបំផុសបាទគំនិតឲ្យសាធារណជនមានការស្រឡាញ់និងការលើកកម្ពស់យល់ដឹងអំពីសុខុមាលភាពដំរីនិងការអភិរក្សសត្វព្រៃរដ្ឋបាលព្រៃឈើនៅតែបន្តបដិញ្ញាការពារនិងរក្សាសត្វព្រៃនៅកម្ពុជានិងសូមអំពាវនាវដល់សាធារណជនទាំងអស់បន្តចូលរួមគាំទ្រកិច្ចការអភិរក្សសត្វព្រៃនិងការងារថែទាំសត្វនៅមជ្ឈមណ្ឌលភ្នំតាម៉ៅដើម្បីជំរុញការយកចិត្តទុកដាក់លើធនធានសត្វព្រៃរបស់យើងឲ្យបានដូចដំរីលាក់គីក្នុងពេលកន្លងមកបាទបងប្អូនទាំងអស់គ្នាប្រហែលជាមួយខែមុនបងប្អូនបានដឹងហើយលោកទីសិទ្ធេងក៏បានលាឈប់ពីបាទអង្គការបាទសម្ព័ន្ធមិត្តសត្វព្រៃហៅថា Wildlife Alliance ហ្នឹងហើយគាត់បានទៅធ្វើការងារផ្សេងប៉ុន្តែយ៉ាងណាក៏ដោយអង្គការក៏នៅតែបាទយកចិត្តទុកដាក់នឹងឲ្យលោកទីសិទ្ធេងគាត់ចេញចូលទៅមើលកូនរបស់គាត់គឺលាក់គីនឹងគឺជាប់លាប់មួយវិញទៀតនៅពេលដែលលោកទីសិទ្ធេងចេញបងប្អូនគឺលាក់គីនេះគឺគាត់បានរត់បានអីមកពាំងម៉ូតូពាំងអីលោកទីស៊ីថេងហ្នឹងដែលមិនចង់ឲ្យគាត់ចេញទេហើយបង្ហាញពីអាការៈថាយំសំណោះសំណោកទាំងទឹកភ្នែកអញ្ចឹងបាទនេះគឺជាមនោសញ្ចេតនាមួយជ្រាលជ្រៅសម្រាប់ដំរីលាក់គីជាមួយនឹងលោកត្រីស៊ីថេងដែលជាបាទឪពុកបាទគឺដូចជាឪពុកនឹងកូនហើយបងប្អូនបានដឹងហើយគឺកាលពីនៅទូចគឺដំរីលាក់គីគឺគាត់យកមកបីបាច់ថែរក្សាចិញ្ចឹមអញ្ចឹងរហូតដល់ធំធាត់ការចិញ្ចឹមដំបូងហ្នឹងគាត់បានបាទផ្ដល់បទសម្ភាសន៍នៅពេលកន្លងទៅគឺទឹកដោះគោឬក៏ទឹកអីទឹកដោះគោខាប់ដូចចិញ្ចឹមដូចកូនងាអញ្ចឹងបងប្អូនទម្រាំបានធំប៉ុណ្ណេះហើយយ៉ាងណាក៏ដោយសង្ខារគឺមនុស្សលោកយើងគឺមិនទៀងមិនថាសត្វមិនថាអ្វីទាំងអស់ដែលនៅលើផែនដីនេះគឺអ្វីសិតតែមិនទៀងទេបងប្អូនពីព្រោះយើងអត់ដឹងសុកទើបតែធ្លាក់ខ្លួនថ្ងៃសុកនេះសោះឈឺថ្ងៃសុកនេះសោះគឺទឹកថ្ងៃអាទិត្យគឺស្លាប់តែម្ដងអញ្ចឹងយើងអត់ដឹងថាអាការៈជំងឺរបស់លាក់គីនឹងយ៉ាងម៉េចប៉ុន្តែមកដំរីក៏ដូចជាពេទ្យសត្វក៏ដូចជាខាងសម្ព័ន្ធមិត្តសត្វព្រៃខាងសួនសត្វអីគាត់បានមើលថែដិតដល់បំផុតហើយបងប្អូនហើយជាពិសេសគឺឪពុករបស់គេលោកទីសិទ្ធេនឹងក៏នៅបាទដិតដល់នឹងជាមួយនឹងកូនដែរនេះគឺជាការបាត់បង់បាទធនធានបាទសត្វដំរីដ៏គួរឲ្យស្រឡាញ់មួយដែលបងប្អូនស្គាល់លាក់គីបងប្អូនទៅមើលភ្លុកទឹកភ្លុកដីក្នុងមួយរយៈកាលកន្លងមកនេះឥឡូវនេះគឺលាក់គីបានឃ្លាតឆ្ងាយពីបងប្អូនហើយមិនបានត្រឡប់មកវិញទេតែយើងទាំងអស់គ្នាគួរតែបាទស្រឡាញ់និងចូលចិត្តបាទសត្វព្រៃដទៃទៀតហើយនឹងទៅរួមចំណែកបាទទៅទស្សនាបាទសួនសត្វនៅភ្នំតាម៉ៅនិងសួនសត្វផ្សេងទៀតឲ្យបានច្រើនកកបាទអរគុណបងប្អូនចំពោះការតាមដានវីដេអូនេះយើងជួបគ្នាវីដេអូក្រោយទៀតបាទសូមជម្រាបលា